មនុស្សដែលគេឲ្យតម្លៃខ្ពស់នៅលើទីផ្សារនៅលើទីផ្សារគឺជាមនុស្សដែលមានជំនាញពូកែក្នុងការដោះស្រាយបញ្ហាមិនមែនជាអ្នកបង្កើតបញ្ហាទេ